លើក្របគេមនៅល្បីមួយរបស់ពិភពលោកដូចគេហ្គេមជីតេ5មានរូបសត្វឆ្កែមួយក្បាលដែលនៅក្នុងខាងក្រោមហើយសត្វឆ្កែនោះគឺជាឆ្កែពូជរតវៃលើសុស្រីអ្នកស្រីសត្វចិញ្ចឹមទាំងអស់គ្នាជួបនឹងជីតេ5បន្តទៀតនៅក្នុងវីដេអូសត្វចិញ្ចឹមហើយថ្ងៃនេះខ្ញុំនឹងបង្ហាញនៅពូជឆ្កែមួយប្រភេទដែលមានដើមកំណើតពីប្រទេសអាល្លឺម៉ង់ហើយសពថ្ងៃវាគឺជាហ្គែងស្ទ័រមួយក្បាលនៅក្នុងសហរដ្ឋអាមេរិកនោះគឺជាពូជ
ពូវាអាចមានកម្ពស់ចាប់ពី50ទៅ70សង់ទីម៉ែត្រទម្ងន់របស់ពូវាអាចចាប់ចន្លោះពី30គីឡូក្រាមទៅ50គីឡូក្រាមនេះគឺជាហេតុដែលប្រទេសខ្លះបានយកវាមកបង្ហាត់ដើម្បីបម្រើការជាមួយនឹងកងកម្លាំងប៉ូលីសឬក៏ជួយការងារសង្គ្រោះផ្សេងៗបានដល់ពេលដែលពូវាអាចស្ថានកងកម្លាំងវាពិតជាសមមែនទែនជាមួយនឹងរឿងរ៉ាវសង្ហានិងរឿងមាន់របស់ពូវា ក្រុមកងកម្លាំង Rottweiler ក៏មើលទៅក៏ដូចជាពូកេងស្ទើដែរគាត់ថាវាគឺជា gangster ឆ្កែនិយាយពីរូបរាងរបស់វាវិញគឺងាយស្រួលចំណាំបំផុតពូជ Rottweiler មានពណ៌តែមួយប្រភេទនេះទេគឺខ្លួនពណ៌ខ្មៅសុទ្ធហើយនឹងមាន highlight លីពណ៌ទឹកក្រូចពិសេសបំផុតគឺត្រង់រង្វង់ទឹកក្រូចចំនួន 2 នៅលើផ្នែករបស់វាដែលបង្កើតបានជាផ្នែក 4 ប្រវត្តិដើមឡើយរបស់ Rottweiler គឺជាពូជឆ្កែធ្វើការ ដូចជាជួយទីនប្រទេសយាមផ្ទះនិងរត់ពីផ្ទះទៅផ្សារនិងទៅផ្សារមកផ្ទះដើម្បីដឹកជញ្ជូនលុយឬរបស់របរដែលម្ចាស់វាត្រូវការ Rottweiler ស្ទើរតែផុតពូជទៅហើយនៅក្នុងពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1800មូលហេតុទីមួយគឺដោយសារតែផ្លូវដែកត្រូវបានសាងសង់បានក្រានកស៊ូរួមដែលធ្វើឲ្យមនុស្សកាន់តែងាយស្រួលក្នុងការដឹកជញ្ជូនវងសត្វដូច្នេះមិនត្រូវការ Rottweiler ជាអ្នកអស់ប្រទេសទៀតទេមូលហេតុទី2នោះគឺដោយសារមនុស្សងាកទៅរកចិញ្ចឹមពូជឆ្កែដែលមានមាសតូចៗវិញ ព្រោះថាងាយស្រួលថែទាំជាងនិងងាយស្រួលគ្រប់គ្រងជាងជាស្នងល្អដែរអ្នកឆ្លាញ់ពូជនេះបានរួមគ្នារក្សាបន្តពូជរតវៃលើហើយការងារថ្មីមួយសម្រាប់ពូវាគឺចាប់ដើមបំរើជាឆ្កែកូលីនិងជាឆ្កែយោធាបន្តសពថ្ងៃតាំងពីពេលនោះមកពូជរតវៃលើបានងើបឡើងវិញពីការផុតពូជនិងឈានទៅជាពូជមួយដែលពេញនិយមបំផុតទី2នៅក្នុងសហរដ្ឋអាមេរិកនៅដើមទសវត្សរ៍ឆ្នាំ1990 ក៏ដោយមានគ្រប់គ្នាសុទ្ធតែអាចចិញ្ចឹមពូជនេះបានទេព្រោះថាពូវាគឺជាពូជឆ្កែធំកម្លាំងខ្លាំងបើសិនមិនមានការបង្ហាត់ត្រឹមត្រូវនិងមិនមានការគ្រប់គ្រងមកចត់ទេវាអាចបង្កជាបញ្ហាវិញសម្រាប់ខ្ញុំផ្ទាល់ខ្ញុំពិតជាស្រឡាញ់ពូជរតវៃលើនេះមែនទេភាសាទៅរូបរាងរបស់វាហើយសំខាន់ត្រង់លីលើរបស់វាបើសិនជាអ្នកស្រឡាញ់ពូជរតវៃលើនេះសូមខមមិននៅខាងក្រោមផងណា